លោកលោកស្រីអ្នកកញ្ញាជាទីមេត្រីយ៉ាងម៉េចដែរលោកអ្នកបានទស្សនារួចមកហើយទិដ្ឋភាពនៃចម្ការមកកជាការពិតមកកគឺជាប្រភេទផ្លែឈើក៏ដូចជាបន្លែមួយប្រភេទដែលបងប្អូនប្រជាពលរដ្ឋយើងទូទាំងប្រទេសជាតិនៃចក្រកម្ពុជាចូលចិត្តនិយមទទួលទានមែនតែនចាំមិនថាផ្លែឬក៏ត្រួយនោះទេលោកអ្នកប្រហែលជាចង់ដឹងទៀតថាពីនីតិរបស់នាងខ្ញុំនៅពេលនេះចង់បង្ហាញជូនអំពីមុខម្ហូបអ្វីដែលធ្វើអំពីបន្លែមកកចាអរគុណនៅពេលនេះដើម្បីកុំឲ្យខាតពេលយូរក៏សូមអនុញ្ញាតជួបជាមួយនឹងចាស់តារាកិត្តិយសតែម្ដងជំរាបសួរបងស្រីចាជំរាបសួរបងសុខសប្បាយជាទេចាសុខសប្បាយចាំបងវិញដែរណាចាចាអរគុណច្រើនបងក៏សុខសប្បាយដែរអឺបងបានស្គាល់បងហើយបន្តែទស្សនិកជនយើងប្រហែលជាអាចបានស្គាល់ហ្នឹងណាចាអ្នកខ្លះក៏គាត់ស្គាល់អ្នកខ្លះក៏អត់តែបានស្គាល់ច្បាស់ណាចាបងចាអញ្ចឹងបងណែនាំខ្លួនទៅដល់ទស្សនិកជនយើងបន្តិចចាក៏សូមជម្រាបសួរចាដល់ទស្សនិកជនទាំងអស់ដែលគ្រប់គ្រងនៃកម្មវិធីចារបស់អ្នកបងហើយនេះខ្ញុំឈ្មោះមឹងរីសាចាចារីសាសុខថ្ងៃមាញឹកទេបងគួរសមដែរបងអញ្ចឹងចាហើយបច្ចុប្បន្នមានច្រៀងនៅឯណាទេអឺបងទំចូលច្រៀងអឺបានរយៈពេល2ថ្ងៃហើយព្រោះអីបងប្អូនអស់រយៈពេលប្រហែលជា1ខែជាងអញ្ចឹងចាអឺទឹកតែមកពីសំដែងនៅបរទេសហ៎ចាបងចាចាទឹកតែមកពីប្រទេសណាបងអូនអឺបងមកពីអូស្ត្រាលីបងចាចាមានបទពិសោធន៍វិសាដល់ពេលមកវិញអ្នកបងជើងជួយធ្វើម្ហូបចាបងចាទឹកយ៉ាងមែនតើអរគុណច្រើនបងអូនអឺពីកម្មវិធីរបស់យើងប្រធានបទគឺនិយាយអំពីត្រីមកកចាបងអញ្ចឹងបណ្ដៅទៅចង់ដឹងថាបងអូនជួយធ្វើមុខម្ហូបអ្វីអំពីត្រីមកកចាថ្ងៃនេះបងអឺយកមុខម្ហូបស្លោមជូរគ្រឿងស្លឹកមកកឆ្អឹងចំណីជ្រូកចាចាចាគ្រឿងផ្សំមានដូចជាស្លឹកមកកចាយើងហាន់អឺល្អិតល្អិតហើយយើងចាក់បុកវាចាចាបន្ទាប់មកអឺនេះគឺជាឆ្អឹងចំណីជ្រូកដែលយើងកាត់ជាដុំតូចតូចចាចាបងគ្រឿងផ្សំបន្តចាមានដូចជាប្រហុកចានេះគឺជាគ្រឿងដែលយើងផ្សំឡើងពីគល់ស្លឹកគ្រៃចាមានមើមខ្ទឹមអឺនិងស្លឹកអឺក្រូចសើចចារីយើងយកមកបុកមានលម្អៀងប្រដៅចារបៀបចាបងចានេះគឺជីជីជីនាងវងនិងជីជីអណាចាជីអណាហ្នឹងម្ទេសជីអណាហ្នឹងនៅកន្លែងខ្លះគេអាចហៅជីស្លឹកវែងចាចាតំបន់ខ្លះទៀតណាបងចាចាបងចាសូមបងនិយាយចាហ្នឹងមាននេះគឺជាប្រេងឆាចាទឹកត្រីប៊ីចេងស្ករសនិងអំបិលម៉ដ្ឋផងដែរចាចាអ្នកបងខ្ញុំត្រូវការឆ្នាំងសម្លចាបានបងអូនអូមេមេប្រាប់ពិសេសហ្មងនេះបាក់បាយនេះហ្មងណាបងអរគុណបងចាជាងកំបោតភ្លើងខ្លាំងពេកចាចាពីព្រោះដំបងនេះយើងត្រូវការឲ្យឆ្នាំងក្តៅយើងដាក់ប្រេងឆាដាក់ច្រើននេះចាអញ្ចឹងត្រូវការប្រេងឆាបងចាបងអូឥឡូវដៃក្តៅសិនណាចាឲ្យក្តៅចាក្តៅមកល្មមដើម្បីយើងដាក់ប្រេងទៅចាកុំឲ្យចាបានអូនបើសិននេះអូនពាក់សំដីក៏បានចាបងអត់អីអរគុណបងចាយើងអាចដាក់ប្រេងឆាបានហើយចាមុនដំបូងគឺយើងត្រូវដាក់ប្រេងឆាចូលបងណាចាបងចាចាហូតថាគ្រឿងយើងមានល្មមដែរយើងដាក់2ស្លាបព្រាទៅបានហើយប្រេងឆាចាឥឡូវគឺថាប្រេងឆារបស់យើងក៏បានក្តៅបងចាបងអូនដឹងចូលចាបងចឹងបងឲ្យបងជួយកាត់ជួយកោបងចាទៅកាត់ខោភ្លើងទៅមកណាបងអត់អីទៅបងភ្លើងយើងល្មមចឹងមិនដឹងយើងត្រូវដាក់គ្រឿងចូលកោជាមួយចាបងយើងចូលទៅទៅបានទៅដាក់កាយឲ្យណាចាអត់អីបងអរគុណចាបន្តទៀតដាក់អីទៀតបងអឺដាក់ប្រហុកចូលបងអឺប្រហុកដាក់គ្រឿងកោដាក់ប្រហុកចូលបងឲ្យបងចាប្រហុកទៅចង់ធ្វើបកាយលៃនេះតំណងណាចាសំគ្រឿងខ្លួនឯងចាំជិតជិតជប់ណាចាបងអឺនេះនេះខ្ញុំចង់ប្រាប់ថាយើងដាក់ផុកសាច់ក៏បានផុកជាត្រីចង្វាតូចតូចយើងយកមកចិញ្ច្រាំវាចិញ្ច្រាំបើតែបើប្រហុកផុកឆ្អឹងយើងតែចិញ្ច្រាំបងណាចាបងតាមចំណូលចិត្តចាចាឥឡូវយើងកូរឲ្យគ្រឿងហ្នឹងវាមានស្អប់អញ្ចឹងទៅចាឲ្យស្អប់ឲ្យប្រហុកហ្នឹងវាមានឆ្អិនសាច់តិចចឹងទៅបងចាឲ្យឈ្ងុយគ្រឿងបងណាចាបងចាមកតែដែលយើងកូរគ្រឿងយើងអត់ត្រូវបើកភ្លើងខ្លាំងទេវាព្រោះនាំឲ្យខ្លោចទេបងចាចាយើងបើកល្មមប៉ុណ្ណឹងដូចបងបើកទៅខ្ញុំអញ្ចឹងមកនេះពេលជួយចិត្តធ្វើម្ហូបហ្នឹងមើលតែជួយចិត្តទៅបងខ្ញុំខ្លួនឯងតាចាចាតែនៅពេលនេះខ្ញុំទៅសុខកំណត់ម្ដងម្ដងជួយចិត្តតែស្លុកមកកាក់ព្រោះថានៅជាប់កម្មចម្ដៅតែម្ដងអូអញ្ចឹងអញ្ចឹងបានជំនាញណាបងបងបងហៅអ្នកជំនាញអញ្ចឹងនេះចាបងហើយគ្រឿងនេះកូក៏មិនឲ្យឆ្អិនពេកដែរគឺថាអត់ដាក់តែដែរនឹងទៀតបងចូលចាសូមឲ្យបងដាក់សាច់ចូលចានេះបងចាបងជួយកុំឲ្យខ្លោចគ្រឿងអរគុណបង
ចាជួយទៅតាមប៉ិតយើងនៅប្រាក់បាយយើងមានគ្នា2នាក់ណាចាបងគ្នាចាបងប៉ិតបើប្រាក់បាយយើងមានម្នាក់ឯងក៏មិនអីទេចាខ្លួនម្នាក់ឯងតែបានតែគ្នាណាបងចាលក្ខណៈគ្រួសារបងມັນទៅហត់ប្រមាណគ្រួសារយើងមានតែ2នាក់ចាចុះកូនយើង2នាក់ទៀតហ៎អត់ទេតែសាលាបាត់ហ្នឹងយាយទស្សនិកជនគាត់គាត់ថា2នាក់ហ្នឹងអត់ស្រួលចានិយាយលេងទេចារួចហើយអ្នកបងយើងដាក់គ្រឿងចូលបេតកាបងប្អូនមានទឹកត្រីមានអីទឹកត្រីបងអាចដាក់បានបន្តិចចាព្រោះថាសព្រាកាហ្វេបងមួយឬក៏ពីរបងថាដាក់តែមួយសិនបានមួយសព្រាកាហ្វេបងណាចាព្រោះយើងដាក់ប្រហុកយើងលៃត្រូវហើយចាដាក់អីទៀតហើយសូមដាក់ប៊ីចេងបងខ្ញុំអាចចែកត្រូវវិញចាំដាក់តាមចំណងចំណូលចិត្តណាកុំឲ្យបងថាខុសតាមខ្ញុំផ្ទះខ្ញុំថាមប៊ីចេងនេះថាមឥឡូវមិនបាច់ថាមទេផ្ទះត្រូវវិញមានច្រើនអាចជូនអូនក៏បានដែរចាបងចាហើយចាំបងជំនាញថាឥឡូវមកចាប់នេះថាតារាយើងសំចេះឥឡូវអាមកជើងទៀតនេះសូមឲ្យតារាជើងមកសូមឲ្យចាំសំចៃពេកហើយក៏សូមអរគុណដល់ក្រុមហ៊ុនទឹកជំនុនអីទៅការអីទៀតបងឈ្មោះនេះដាក់ស្គរបងស្គរចាយើងត្រូវស្គរមកខ្ញុំក៏សូមជម្រាបប្រាប់ផងដែរថាដាក់ស្គរសក៏បានស្គរថ្នោតយើងក៏បានចាតាមចំណងចំណូលចិត្តរបស់ទស្សនិកជនចាដែលចូលចិត្តផ្អែមចាចាសម្រាប់នេះខ្ញុំចូលចិត្តផ្អែមតិចណាបងចាជួផ្អែមណាចាជួផ្អែមត្រៃផ្អែមចាឥឡូវយើងនិយាយពីថ្ងៃបងយើងដាក់អីទៀតដាក់អំបិលបងប៉ុណ្ណាបងពីដើមនេះចាចាបងចាប៉ុណ្ណឹងចាប៉ុណ្ណឹងសិនចង់ខាំខាំខ្លួនឯងទៀតណាបងចាបងចាសុំបងសុំទឹកបន្តិចបងទឹកបន្តិចណាបងណាអឺផលបងរហូតនេះចាអត់អីទេយើងនៅផ្ទះតែមួយចឹងបងជួយជាមួយដែរបងជួយបានចាអរគុណបងអូយឲ្យខ្លួនឈ្ងុយនេះដូចតំណងនេះចាតំណងតាបងចាឈ្ងុយមែនតើចាបងមិនថាឈ្ងុយឬមិនថាឈ្ងុយទេអ្នកចំណេញប៉ុន្តែបងដូចចង់មកវគ្គទៀតចង់បានដែររបៀបថាធ្វើអំពីផ្លែមកកាក់ម្ដងណាអញ្ចឹងហ៎បងហ៎ចាធ្វើបានណាបងបានបងបានចាអាចធ្វើបានប្រហែលហ្នឹងចំពោះផ្លែមកកាក់ផ្លែមកកាក់ចាផ្លែមកកាក់បងចង់ធ្វើជាជាមហូបជាមុខមហូបចាបានតែញោមទេឬមួយក៏យ៉ាងម៉េចដែរបងអាចបុកត្រីឆ្អើរឆ្ងាញ់ចាអឺលេខ1បងញោមចាហើយថាបុកមកកាក់ត្រីឆ្អើរនោះហ៎ឆ្ងាញ់ណាស់ណាចាអញ្ចឹងនៅមានវគ្គទៀតអញ្ចឹងចាចាមានភាពបន្តមកកាក់យើងណាបងចាបងចាអញ្ចឹងទស្សនិកជនចាំមើលជើងបងមកវគ្គក្រោយឲ្យបងជួយបុកមកកាក់ត្រីឆ្អើរវិញណាចាបងចំនួនបងចាចំនួនហ្នឹងចាបន្តមកគឺយើងដាក់មួយជើងចូលគោតែម្ដងណាបងចាចាអូខ្ញុំអាចដាក់ប៉ុណ្្នឹងសិនបងមិនថាចូលចិត្តជូរផ្អែមទេដាក់ទៅសាគីទៅមិញណាចាបងបងអូនសិនទឹកមិនទឹកទៀតបងចាវិញអរគុណចាទីកោអសប់អញ្ចឹងហើយចាំយើងដាក់ទឹកចូលមកងាស់ចាចាឥឡូវហ្នឹងយើងកោអីចូលជាតិសិនតែអត់ប្រើបន្លែទេបងណាប្រើតែមកជូរធ្វើមកកាក់អញ្ចឹងតែម្ដងមិនចាំបាច់ដៃដែរណាចាចាអើបើសិនជាទស្សនិកជនក៏ចង់ចូលចិត្តជួតែធម្មតាមកជួគ្រឿងទៅលេខតកូនមួយមួយក៏បានដែរចាតាមចំណងចំណុចចិត្តបានដែរខាងបងអូនអត់ប្រើតកូននេះប្រើតែមកជួចឹងហ្មងណាបងណាព្រោះស្លឹកមកកាក់ព្រួយថាមានពណ៌ខៀវស្រាប់អីចាម្យ៉ាងដែរនេះបងអត់ដែរធ្លាប់ទេនេះចិត្តចិត្តមិនហូបនេះចាបានបាត់វិសាលពីតារាយើងវិញខ្លះហ្នឹងណាចានេះបងខ្ញុំត្រូវការទឹកបងឲ្យមិនឈ្ងុយណាបងអូនឈ្ងុយហ៎ចាចាទស្សនិកជនថាឈ្ងុយដែរមែនទេចាតិចទៀតបានទស្សនិកជនឈ្ងុយជាមួយយើងណាបងអូនចានេះខ្ញុំតាមធម្មតានៅពេលដែលស្លមកជូរគ្រឿងនេះខ្ញុំអត់សូវចូលដាក់ទឹកច្រើនទេចាចាតាមចំណុចចំណងចំណុចចិត្តបងអូនប៉ុន្តែបើបងភ្លក់ហើយបើឆ្ងាញ់មិនប្រាប់ទស្សនិកជនបើអត់ឆ្ងាញ់ប្រាប់ហើយណារីឡាអូយតែចេះអួតថាចេះធ្វើមកកាក់ទៅបើអត់ឆ្ងាញ់អញ្ចឹងចាអត់កាន់ជើងណាបងអូនចាចាត្រូវហើយបងចាអត់កាន់ជើងរីឡាណាបងខ្លាចខ្មាស់គេខ្មាស់ទស្សនិកជនណាចាបងបងចូលចិត្តខាប់ហ៎បងចាបងមកល្មមបងអីទេចាចាបានហើយ
ចាទឹកបើភ្លើងឲ្យខ្លាំងតិចទេបងចាបងពេលនេះយើងត្រូវការភ្លើងឯងព្រោះយើងដាក់ទឹកឲ្យហើយអត់មានខ្លាចខ្លោចអីទៀតទេណាបងចាចាជាចាំផាយ5នាទីចាចាំផាយទឹកសម្លំពុះអញ្ចឹងយើងឆ្នាំយើងទុយដែរបងឌីសាតែ3នាទីទៅ5នាទីដល់ពុះណាបងចាបងចាហើយយើងអាចភ្លក់មើលចាអឺនៅពេលពុះហើយពួកឯងថាសាច់ជ្រូកអត់មានត្រូវការមងាស់ចាពេកឯងអត់អីណាបងព្រោះឃើញអូនឌីសាមិញប៉ាកែពេញចឹងជំនីណាខ្ចីខ្ចីល្អចាបងចាប៉ាកែដូចបងអញ្ចឹងចាដូចតាមដែរមើលបងយូរទៅចាដូចយូរហើយមិនទឹកឆ្នាំទេតាមហ្នឹងចាចាឥឡូវឃើញថាអូពុះហើយណាបងយកលាដៃបងចាបងគិតថាចាំហាយចាបងចាអូយពុះហើយចាឥឡូវហ្នឹងយើងត្រូវការដាក់ម្ទេសចូលបងអូដាក់ម្ទេសចូលបងចាអឺនេះខ្ញុំក៏សូមជម្រាបជូនទៅទស្សនិកជនផងដែរចាសូមមកជួគ្រឿងតាមអឺបងប្អូនប្រទេសខ្មែរខ្លះអឺចាំមើលផ្ទះខ្លះសូមទោសក៏ចូលចិត្តដាក់ផ្លែផ្លែកត្រប់អញ្ចឹងហ៎បងចាផ្លែកត្រប់ចានេះខ្ញុំរើសជីនាងវងនឹងជីជីណាវិញបងណាចាបងចាយើងដាក់ជាមួយហើយនេះចាំចំណងចំណូលចិត្តអញ្ចឹងជីយើងដូចសន្លោះឲ្យខ្ញុំយើងដាក់ពីលើឬមិនក៏យ៉ាងម៉េចបងអឺចង់ដោះសម្លោហើយក៏បានដែរបងនិយាយទៅយើងដាក់ទៅយើងបិទភ្លើងក៏បានដែរចាចាឥឡូវនេះបងប្អូនថាចាំដោះសម្លោហើយចាំយើងដាក់ចូលចាចាឥឡូវបងយកចានឲ្យបងណាចាបងចាឲ្យសុំចានបងចាអរគុណលើដោះហើយទស្សនិកជនតំណងទេចាតិចទៀតអាចជក់បានណាបងប្អូនចាបានបងបានអឺម្ហូបនេះសម្រាប់បងភ្លក់អីអឺបងប្អូនមានស្នាដៃយ៉ាងណាគឺលើបងណាអ្នកដល់ចានេះឲ្យបន្ទុកចាបងម្ដងនេះបងនេះឲ្យបន្ទុកម្ដងចាបងចាឥឡូវខ្ញុំថាបានហើយចាទៅសម្លោះហើយបងឥឡូវត្រូវការបងជីបងណាចាបងចាសម្លោះក្តៅក្តៅដាក់តែបន្តិចចឹងប៉ុណ្ណឹងបានណាបងណាចាបានហើយបងចាឈ្ងុយណាបងអូនឡំជូរណាចាឲ្យក្លិនជូរផងឲ្យក្លិនដូចទីចំណងនេះគួរចង់ទទួលទាននេះចាពិសេសធំក្លិនប្រហុកហ្នឹងគួរចាប់អារម្មណ៍មែនតើចាផ្សំគ្នាណាបងអូនចាអញ្ចឹងបានចាស់ចាស់គាត់ថាសម្លឆ្ងាញ់គ្រឿងណាចាចាលោកលោកស្រីនេះកញ្ញាជាទីមេត្រីមុខម្ហូបទី1ក៏បានរួចរាល់ហើយមុននឹងធ្វើការបង្ហាញជូននៅមុខម្ហូបទី2នាងខ្ញុំសូមអនុញ្ញាតសម្រាប់មួយផ្លែសិន